សិល្បករវ័យក្មេងដែលសុទ្ធសឹងតែជាតារាចម្រៀងល្បីៗក្នុងប្រទេសកម្ពុជាចំនួន10រូបត្រូវបានស្ថានទូតអាមេរិកប្រចាំកម្ពុជាជ្រើសរើសឲ្យចូលរួមក្នុងកម្មវិធីទស្សនកិច្ចសិក្សា IVLP ដែលជាកម្មវិធីស្វែងយល់ពីការធ្វើជំនួញក្នុងឧស្សាហកម្មតន្ត្រីដើម្បីជួយប្រែក្លាយដល់សិល្បករប្រកបដោយទេពកោសល្យពីអ្នកសម្ដែងទៅជាអ្នកដឹកនាំក្នុងឧស្សាហកម្មនេះសិល្បករទាំង10រូបនោះរួមមានលោកម៉ាច័ន្ទបញ្ញាលោកអួងសូរិយាលោកមុំពេជ្ររិទ្ធកញ្ញាចិត្តកញ្ញាលោកចេស្តាកញ្ញាលំអងពេជ្ររិទ្ធីលោកជុងសៀវភីងលោករៀមភិរមនិងកញ្ញាអេដា